นุนการนาโตขาดจำพอดเป็นแล้วประคุณครูประชาการวัดเอกชัดจิตติโลสกัดดอกพวกนุมาตรงครูครูอาจารย์ได้เชียร์นักมองคำวิธีบนข้าวจิตติโลเยียร์ตาสารบอนต่อไปจิตติโลทรงครบมองครบมองใจองตูมีแต่เราจิตรองตัวตาโคชาในซอกจิตติโลประวัติรอการวัดตะเมียนไอทองลูกเดียวมีเป็นยัวหอบโลกไตรยึดมัดไงจัดและบางโจรวมรวมในจบนวิทยาการมีจิตติโลประวัติรอการส่วนทัศนงปัจจัยการประกอบกันเราสมาธิตุโลกไทยเป็นพร้อมนี้ยังมาโตโจรวมในจบชิมวยตรงตัวการในข้อนี่เรียนไปประกอบกันเราสิ่งใดตุโลกไทยเป็นพร้อมนี้ยังมาเรื่องตรงการงานโจกล้วนเรียบร้อยในชีวิตประวัติศาสตร์ไทยประกอบภูมิปัญญาคืออันดูประเพณีหนึ่งสุริยจูนพบมาเรียนไปมาเกี่ยวโดยทางกรองชีวิตประวัติศาสตร์สำคัญอุปาสิกาผู้ท่านเกิดในสมัยมรณะประพุทธราชาเชียร์โกนระบบโลกาคองนั่งเที่ยวข้างได้เรียนที่กันไล่ของนาคาชื่อสันพัดนักนงคุมไตรจอคุมไตรเยียปรกครองที่ใจแค่คนอุ่นฝืนอุปาสิกาเพื่อนเงียนมองคนสำคัญถึงโยนปีนี้นองปรบมวยหนึ่งไตรมวยเนี่ยไตรโกมตีมวยยืนเทียบเพื่อพ่อเรียบปรบขอบงานบางว่าโกมตีปียืนมัวเพื่อท่านเพื่อต้นแต่เพียงนี้แนบตายเพื่อท่านบางตัวมรณะโกมชาวกรมตัวทางก็เพื่อนคงคงเรียกจอมที่ทุกคนโคเชียตอบจุนโลก่อนได้กล่าวดีพวกมาได้รูปมือเนี่ยมีอาถรรพ์เจ้าโลกโคจุกเกียรติต้าเช็ดตัวรจัดตรงกูรุกพวกมาได้กูรุกองโอมตรานมิตรเนี่ยมีมิตรคุ้มครองนองกรอบผมลูกดาวเป็นรถอายุยมองทัศน์ลูกเขาเปลี่ยนกายมาเป็นชูโคมาได้เอาแต่ศึกษาเรียนรู้จำเริญการตุ้งตุ้งอัดต่อปัจจัยเนื้อสลายพักคองศึกษาคองกระไรได้เป็นผลลัพธ์นองคงเป็นวิทย์จบโจมที่ใจแค่คงคงตื่นลูกผ่านศึกษาเรียนรู้อัดต่อปัจจัยจำเริญการสู่เจ้าพานุเจตราโลก็การเรียนรู้ที่การศึกษามีความช่วยของเป็นพิรกัดកិច្ចការងារក្រុមគ្រួសារឪពុកម្ដាយនៅឯស្រុកភូមិវិញលោកពុកម៉ែវិញភូមិពេញរូបពេញរាងគួរជាទីស្រឡាញ់គួរជាទីចាត់ចិត្តរបស់ញាតិមិត្តគូផងជាទីស្រឡាញ់របស់ឪពុកម្ដាយផងត្រូវបានលោកឪពុកម្ដាយរៀបចំសំគុំថាមានបានជាមួយយុវជនដែលជាកូនរបស់លោកតាម៉ាអែមនិងលោកជាកេតដែលនៅភូមិស្រុកជាមួយគ្នាក្រោយពីលោកទាំងពីរបានជ្រាបការខ្លាចជាគ្រូប្រាជ្ញប្រពន្ធរួចមកលោកទាំងពីរបានខិតខំប្រឹងប្រែងបាត់ស្វែងពីប្រកបរបរកសិកម្មនិងរបរផ្សេងបន្តដើម្បីរកកម្រៃរកប្រាក់ផ្គត់ផ្គង់ជីវភាពសេដ្ឋកិច្ចគ្រួសារនៅក្នុងចំណងដៃអាពាហ៍ពិពាហ៍របស់លោកទាំងពីរបានបន្តទុកនៅកូនប្រុសស្រីចំនួន4នាក់ក្នុងលោកទី1មានឈ្មោះអែមសល់ទី2មានឈ្មោះអែមសុខទី
3មានឈ្មោះអែនបើទី4មានឈ្មោះអែនតូចក្រុមគ្រួសាររបស់លោករស់នៅជួបគ្នាយ៉ាងសុខសាន្តនៅឯភូមិឃុំស្រុកកំណើតនិងបានជាចាំបាច់បាច់ខែខ្សែកូននិងអប់រំទូមានកូននិងផ្ដល់ឱកាសឲ្យកូនទាំងអស់មានឱកាសសិក្សារៀនសូត្រដើម្បីទទួលបានការអប់រំឲ្យក្លាយជាពលរដ្ឋល្អនិងក្លាយជាមនុស្សល្អនៅក្នុងសង្គមផងដែរមិនត្រឹមតែប៉ុណ្ណោះលោកក៏បានរៀបចំទុកដាក់ឲ្យកូនទាំងអស់ឲ្យមានគ្រួសារក្តីប្រពន្ធនិងបានចែកលើទ្រព្យមរតកស្មើគ្នាទៀតផងលោកមកដល់ឆ្នាំ2021ឧបាសិកាគឺបានចាប់តាមព្រះខ្លួនមានជំនឿបន្តិចម្ដងគ្រានោះទោះបីកូនចៅស្វាមីផិតខំថែរក្សាមើលថែតាមរយៈគ្រូពេទ្យសម័យបុរាណក៏ជំនឿរបស់ឧបាសិកាមិនអាចគូស្រាបបានឡើយគឺរក្សាបន្ថែមអភិពលជំនឿខ្លាំងបន្តិចម្ដងធ្វើឲ្យរូបរាងកាយរបស់អ្នកម្ដាយគឺធន់សុខសោកទ្រុឌទ្រោមទៅមួយរយៈកាលចុងក្រោយនេះរោគពាលជាតិនេះបានបុកគំរាមរូបរាងកាយសរីរាង្គរបស់អ្នកម្ដាយគឺធ្វើឲ្យកម្លាំងពលរាងចុះថមថយពីមួយថ្ងៃទៅមួយថ្ងៃទោះបីជាយ៉ាងណាក្តីក៏ឧបាសិកាគឺខិតខំប្រឹងប្រែងពុះពីជំនះនៅរាល់ឧបសគ្គបញ្ហាជំនះនៅរាល់ជំងឺរោគពាលជាតិនេះព្រោះតែចង់មានជីវិតរស់នៅជាមួយកូនដើម្បីនៅធ្វើជាមនុស្សដ៏សែនកក់ក្ដៅសម្រាប់កូនចៅនិងចង់ឃើញកូនចៅរីកចម្រើននៅថ្ងៃអនាគតផងដែរតែជាអកុសលប្រាប់តែមកដល់ថ្ងៃសៅរ៍800ខែពិសាខឆ្នាំមមីអត្ថស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី9ខែឧសភាគ្រិស្តសករាជ2026វេលាម៉ោង4:07នាទីល្ងាចស្ដេចមច្ចរាជដ៏កំណាចហូរដ៏ខ្មៅងងឹតបានចូលមកឆាប់កាត់ផ្ដាច់នៅអាយុសង្ខាររបស់អ្នកម្ដាយគឺមិនដោយអត់ក្តីមេត្តាដោយបន្តទុកនៅសេចក្តីរំភើបសោកពង្រែងដល់កូនចៅនិងក្រុមគ្រួសារពេលនេះក្រុមគ្រួសារកូនចៅប្រុសស្រីកំពុងនឹងមានទុកជាទម្ងន់ដោយបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់និងលោកយាយជាទីស្រឡាញ់ផងដែរពេលនេះឧបាសិកាគឺបានទទួលមរណភាពបានលៀបចាត់ឆ្ងាយពីកូនចៅប្រុសស្រីសូមបដិសន្ធិវិញ្ញាណរបស់ឧបាសិកាគឺបានអញ្ជើញទៅកាន់សុគតិភពស្វ័យលៀងទៀតឡើយសូមបុណ្យកុសលដែលកូនចៅប្រុសស្រីបានប្រព្រឹត្តធ្វើអស់រយៈ2យប់2ថ្ងៃមកនេះសូមបួងសួងឧទ្ទិសជូនទៅដល់បដិសន្ធិវិញ្ញាណរបស់អ្នកម្ដាយសូមអ្នកម្ដាយរីករាយអនុមោទនាទទួលយកផងចុះបើអ្នកម្ដាយបានទទួលហើយសូមងារក្រោយជួយឲ្យពរជួយគុំក្រងថែរក្សាកូនថែរក្សាចៅសូមទទួលបាននូវសេចក្តីសុខសេចក្តីចម្រើននិងសូមឲ្យកូនចៅធ្វើដំណើរកាន់ពីចិត្តពីឆ្ងាយប្រកបដោយសុខសុវត្ថិភាពនៅវេលាបន្តិចទៀតខាងមុខនេះព្រះអាទិនឹងឆាប់នឹងលេបប្របាត់រូបរាងកាយរបស់ឧបាសិកាគឺហិនដោយបាត់វត្តមានដល់កូនឈឹងរបស់អ្នកម្ដាយគឺហិនពីភូមិស្រែចរក៏ដូចបាត់វត្តមានរបស់អ្នកម្ដាយពីភពផែនដីទាំងមូលផងដែរដោយបន្តទុកតែកិត្តិយសនិងកេរ្តិ៍ឈ្មោះនិងអំពើល្អដែលអ្នកម្ដាយបានសាងកន្លងមកជាការចងចាំរបស់មនុស្សគ្រប់រូប
ជារូបរាងកាយរបស់អ្នកម្ដាយរលាយបាត់ពីភពផែនដីយ៉ាងណាក៏ដោយក៏កូននិងក្រុមគ្រួសារនៅតែចងចាំនៅរាល់អនុស្សាវរីយ៍រយលានអត្ថន័យដកជាប់ក្នុងក្រអៅទឹកដូងគ្មានថ្ងៃបំភ្លេចរបស់កូនជាចុងក្រោយអវសាននៃប្រវត្តិរូបសង្ខេបរបស់ឧបាសិកាសឺហឹមតាមនាមខ្ញុំបាទជំនុំមុខក្រុមគ្រួសារនៃសពយើងខ្ញុំសូមគោរពស្មារតីដល់អរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះព្រះវត្តមានព្រះតេជគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវញាតិកិត្តិយសញាតិមិត្តជិតឆ្ងាយដែលបានចំណាយពេលវេលាដ៏មានតម្លៃឆ្លៀតឱកាសចូលរួមរំលែកទុក្ខជាមួយគ្រួសារយើងនាវេលាឱកាសនេះយើងខ្ញុំសូមបួងសួងប្រសិទ្ធពរជ័យប្រគេនពរជ័យជូនបរជ័យដល់ឯកឧត្តមលោកជំទាវអស់លោកឲ្យសំប្រកបតែសេចក្តីសុខចម្រើនគ្រប់ក្រុមគ្រួសារនិងទទួលបានពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីលៀនឃ្លាតឡើយសូមអរព្រះគុណនិងសូម